បងបងគេថាអូននិយាយផងលេងទឹកផងមែនផ្លែកាត់មកបងមាន bathtub នៅមុខខែគេងហើយមាន view ស្អាតទៀតហើយចង់ដឹងថាមានអីប្លែកទៀតតោះតោះទៅមើលមួយអូនទាំងអស់គ្នាកុំអាសិនកុំអាសិនប្រញាប់ទៅណាលេងទឹកមិនទាន់ឆ្អែតផងតោះតោះតោះបានហើយចាចា ដំបូងដើមឡើយហ្នឹងគឺអញ្ចែចង់រកកន្លែងគេងនៅក្នុងខេត្តសៀមរាបតាដឹងថាគេងកន្លែងណាស្អាតអីចឹងណារាល់ថ្ងៃគឺខ្ញុំប្រើជាមួយនឹង app Stay 25ងាយស្រួលខ្លាំងមែនតើអ្នកនរគ្នានេះគឺជា app Stay 25ដែលជា app របស់កូនខ្មែរយើងណាអ្នកនរគ្នាគ្រាន់តែចុចចូលមកដល់ Stay 25អញ្ចឹងមកទាំងសៀមរាបក្រុងព្រះសីហនុកពតអីអញ្ចឹងណាមានតាមខេត្តមានភ្នំពេញមានអីទាំងអស់អញ្ចឹងខ្ញុំចុចកន្លែងសៀមរាបហ្នឹងមកចុច all ខេត្តមកបានន័យថាយើងយកអូតែ boutique អីវិឡាអីចឹងណាអញ្ចឹងដាក់ all ហ្មងមកស្រួលហើយបន្ទាប់មកខ្ញុំអុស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 ចឹងមកយើងមើលទៅយើងឃើញថាមួយណាស្អាតយើងយកមួយហ្នឹងដែលជួបជាមួយនឹងនេះ Velita អ្នកទាំងអស់គ្នាអស់មកគឺថាតាក់ចិត្តតាក់អារម្មណ៍ខ្ញុំតែម្ដងអញ្ចឹងយើង app ហ្នឹងងាយស្រួលក្នុងការប្រើប្រាស់យើងចូលមើលកន្ទប់មួយមួយកន្លែងគេមួយមួយអីវា detail អញ្ចឹងណាមានអីខ្លះអីខ្លះហើយអាងទឹកគេស្អាតហើយកន្ទប់គេស្អាតហើយ app ហ្នឹងស្រួលប្រើអញ្ចឹងហើយមានតាំងពីតម្លៃមានទាំងអីទាំងអស់ហើយនៅក្នុងហ្នឹងមានអី detail ប្រាប់យើងទាំងអស់អញ្ចឹងណានេះ C room OK អានេះសម្រាប់កក់សម្រាប់ខ្ញុំនេះសម្រាប់ខ្ញុំគឺខ្ញុំយក Junior Suite នេះគឺខ្ញុំ select យកមួយហ្នឹងហើយខ្ញុំចូលមើលថាអូក្នុងកន្ទប់ហ្នឹងមានអីខ្លះខ្លះអញ្ចឹងហើយខ្ញុំក៏កក់កន្ទប់មួយហ្នឹងចង់ដឹងថានៅក្នុងរូបស្អាតអញ្ចឹងហើយនៅក្រៅស្អាតដូចក្នុងរូបមែនអត់តោះអញ្ចឹងទៅមួយខ្ញុំទាំងអស់គ្នា ឥឡូវនោះដែរក៏បានមកដល់ស្ថានភាពវេលីតាហើយដល់ដល់ចូលមកដល់គឺមានការត្រជាក់ស្រេបតែម្ដងហើយដើមឈើនៅជុំវិញហ្នឹងណាមិនគេចេះតែដាំដាំទេណាបងមីតាថាអខ្យល់ចេញចូលហើយមានអុកស៊ីហ្សែនគ្រប់គ្រាន់ចឹងណាចូលមកដល់គឺយើងត្រូវការ check in ជាមុនសិនហើយគឺគាត់រស់រាយរាក់ទាក់ខ្លាំងមែនតើគាត់ឲ្យយើងអង្គុយសម្រាប់នៅនឹងតិចសិនដើម្បីឲ្យញ៉ាំ welcome drink ជូជូស្រស់មាត់ស្រស់កអីអញ្ចឹងណាហើយក៏មានជាមួយនឹងកសែងត្រជាក់អីអញ្ចឹងទៅគាត់តែចូលមកដល់គឺមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនតើហើយក្លិនឡើងក៏អអបែបធម្មជាតិធម្មជាតិយើង enjoy ជាមួយនឹង welcome drink តិចហើយគាត់ក៏ជូនយើងឡើងទៅកាន់បន្ទប់តែម្ដងតែចាំដល់បន្ទប់ឡើងមានអារម្មណ៍ថា wow គឺដូចនៅក្នុងរូប100%ហ្មងគាត់តែចាំមកដល់ឡើង fresh ហើយឡើងដល់360 degree ហ្មង view ឡើងស្រស់បំព្រងហើយឡើងស្អាតស្អាតម្លងម្លងមិនអាចបដូរអារម្មណ៍យ៉ាងម៉េចទទួលបានជាមួយនឹងបទពិសោធន៍ថ្មីថ្មីហើយឡើងស្អាតដោយការរំពឹងទុកអញ្ចឹងតែចាំមកដល់គឺអូនធ្វើការដោកក្អៅចូលក្នុង bathtub មុនគេហ្មងព្រោះអីថាវាប្លែកពេក bathtub នៅមុខខែគេហ្មងការដែលគាត់និយាយថាស្អាតខ្លាំងមែនតើហ្មងចូលមកឡើង surprise ហើយមានតាំងពីតាហើយនឹងកាហ្វេនិយាយទៅនិយាយពីថាឡើងធម្មជាតិធម្មជាតិហ្មងណាចង់ក៏លោកខៃចង់ jasmine អីហ្នឹងគឺមានទាំងអស់គេមានជាមួយនឹងកូនទូតកឲ្យយើងទុក classic អីអីអញ្ចឹងណាហើយចង់វិញហ្នឹងសិតតែសាឡុងអីហ្នឹងក៏និយាយទៅនិយាយពីថាឡើង relax ខ្លាំងហ្មងហើយមកទៅ view ខាងក្រៅនៅ outdoor ទៀតហើយគឺថាឡើង fresh តែម្ដងក៏អូន rate ឲ្យ100លើ100ហ្មងណាហើយនេះដែរគឺកន្ទប់មួយទៀតគឺគេហៅថា suite room គឺថាម៉ាក់បើកពីបន្ទប់តែម្ដងហើយកន្ទប់ហ្នឹងដែរក៏ប្លែកដែរហ្មងនិយាយទៅឡើងប្លែកញាក់សាច់ហ្មងគឺថាមើល view មកឆ្ងាញ់ហើយបើនិយាយទៅដល់អាងទឹកនៅខាងក្រោមគេវិញណាគឺថាគេបង្កើន design ណាបងបងអើយមិនឃើញគឺថាចង់មិនចង់ហែហ្មងហើយបើអញ្ចឹងអញ្ចឹងអីនេះទ្រាំមិនបានចង់តែមួយហក់ហក់ហ្មងបងបងដាក់មក trip មកកុំភ្លេចកក់វេលីតាហើយកន្លែងនេះដែរគឺនៅចិត្តអាងទឹកហ្នឹងហ្មងយើងអាចអង្គុយ relax relax មើលគេនៅហ្នឹងបានទៀត ចំពោះ app Stay 25ហ្នឹងខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នា download ម្នាក់មួយទៅដោយសារទី1វាងាយស្រួលប្រើទី2គឺជា app របស់កូនខ្មែរយើងហើយគឺអត់មាន platform អីអញញ៉ៃអញញ៉ៃអីពិបាកចុចអីចឹងវា detail ច្បាស់ច្បាស់នៅក្នុងហ្នឹងហើយនិយាយរួមគឺស្រួលប្រើហ្មងអត់ពិបាកច្រើនតង់អីហើយរូបច្បាស់ច្បាស់អូសមកនៅក្នុងហ្នឹងចង់ទៅកពតទៅសៀមរាបទៅណាចង់គេងវិឡាបឹងកាឡូ resort boutique hotel អីគឺមាននៅក្នុងហ្នឹងទាំងអស់ពេលខ្លះនេះគេមាន discount ដូចជាមួយកន្ទប់50 60រៀលអីចឹងណាចុះសល់30រៀលអីចឹងទៅអញ្ចឹងមានតាម hotel ខ្លះគាត់ចុះច្រើនច្រើនអីចឹងអ្នកនរគ្នាមានឱកាសចំណេញពីការ discount ហ្នឹងបើយើងទៅដើររកយើងដឹងថាតែណាមាន discount នេះមែនអត់តែមើលនៅក្នុង app នេះគឺមានភាពងាយស្រួលណា discount នេះយើងដឹងមើលថាចុះរៀងច្រើនដែរដាក់ relax មួយយប់ពីរយប់អីចឹងណាហើយមិនត្រឹមតែប៉ុណ្្នឹងឯងក៏មានគូប៉ុង8ដុល្លារទៀតទោះបីជាខោតែ discount ឲ្យយើងហើយក៏ដោយគូប៉ុង8ដុល្លារហ្នឹងគឺយើងនៅតែអាចប្រើថែមពីលើហ្នឹងមួយតង់ទៀតអ្នកនរគ្នានិយាយទៅគឺចំណេញលើចំណេញហ្មងកុំភ្លេច download app Stay 25ប្រើម្នាក់មួយទាំងអស់គ្នាណាbye bye.